ពេលណាដែលបានដើរច្រើនកន្លែងឃើញទិដ្ឋភាពប្រាង្គប្រាសាទក៏ដូចជាតំបន់រមណីយដ្ឋានតំបន់ប្រាសាទតំបន់វាលទំនាបតំបន់ភ្នំតំបន់ឆ្នេរតំបន់ទឹកសមុទ្រទន្លេបឹងបួរពេលនោះទឹកចិត្តកាន់តែមានខ្លាំងក្លាឡើងក្នុងការស្រឡាញ់ធនធានធម្មជាតិនិងការស្រឡាញ់ជាតិសិស្សនិស្សិតប្រជាពលរដ្ឋខ្មែរគួរតែចូលរួមស្វែងយល់ហើយសិក្សាបានពិតប្រាកដពីដែនដីសុវណ្ណភូមិរបស់ប្រជាជាតិកម្ពុជាយើងដែនដីសុវណ្ណភូមិដែលមានសម្បូរបែបសម្បូរទៅដោយធនធានធម្មជាតិសម្បូរទៅដោយប្រាង្គប្រាសាទគេដំណែលហើយដែលយើងមានអរិយធម៌វប្បធម៌ប្រពៃណីអក្សរសាស្ត្រដ៏ជឿនលឿនរុងរឿងលើគេនៅលើពិភពលោកកាលពីសម័យមុនមុនមកបច្ចុប្បន្នអ្វីក្បត់តែយើងជួបប្រទះបញ្ហាសង្គ្រាមជាច្រើនទសវត្សរ៍ក៏ប៉ុន្តែសង្គ្រាមបានកន្លងផុតទៅដល់ពេលវេលាមួយដែលខ្មែរនាំគ្នាផ្សះផ្សាជាតិគិតគូរពីសង្គមជាតិស្ថិរភាពស្ថិរភាពនយោបាយក៏ដូចជាស្ថិរភាពសង្គមក្នុងការរៀបចំផ្ដល់គំនិតទស្សនៈយោបល់ជាវិជ្ជមានក្នុងការអភិវឌ្ឍសង្គមជាតិយើងសង្គមជាតិអាចរីកចម្រើនទៅបានលុះត្រាតែយើងបានកំណត់គោលដៅជាមួយគ្នាដ៏ជាក់លាក់ក្នុងការការពារបម្រើហើយនិងកសាងប្រទេសជាតិយើងការរៀបចំសង្គមគឺត្រូវការធនធានមនុស្សដូច្នេះធនធានមនុស្សរបស់យើងដែលអាចបណ្ដុះបណ្ដាលបានតាមរយៈវិស័យអប់រំតាមរយៈវិស័យសុខាភិបាលដើម្បីឲ្យសុខុមាលភាពរបស់ប្រជាពលរដ្ឋបានរឹងពឹងមាំមួនខ្មែរជំនាន់ដើមបានរៀបចំប្រព័ន្ធគ្រប់គ្រងដឹកនាំមួយដ៏ល្អប្រសើរដែលយើងត្រូវតែសិក្សាស្វែងយល់ពីប្រព័ន្ធគ្រប់គ្រងដឹកនាំដែលធ្វើឲ្យប្រជាជាតិកម្ពុជាខ្លាយទៅជាមហាចក្រភពបានដូច្នេះពេលនេះក្នុងនាមជាអ្នកដឹកនាំគួរតែនាំគ្នាគិតគូរសិក្សាពីប្រព័ន្ធធារាសាស្ត្រពីប្រព័ន្ធគ្រប់គ្រងប្រព័ន្ធសេដ្ឋកិច្ចប្រព័ន្ធសង្គមគិច្ចដែលជួយដល់ប្រជាពលរដ្ឋលើកកម្ពស់ជីវភាពប្រជាពលរដ្ឋតាមរយៈបង្កើតការងារក៏ដូចជារយៈកសិឧស្សាហកម្មទាំងអស់នេះគឺជារឿងមួយដ៏សំខាន់បំផុតយើងយល់ថាការរៀបចំសង្គមគឺត្រូវការចូលរួមចំណែកពីខ្មែរគ្រប់រូបក្នុងការកសាងរដ្ឋទំនើបសង្គមជឿនលឿនថ្លៃថ្នូរដូច្នេះការធ្វើទំនើបកម្មទៅលើវិស័យផ្សេងៗជារឿងមួយដ៏សំខាន់ហើយការរៀបចំសង្គមជឿនលឿនថ្លៃថ្នូរស៊ីវិល័យក៏បងប្អូនយុវជនសិស្សនិស្សិតត្រូវចូលរួមចំណែកដោយថែរក្សាអភិរក្សវប្បធម៌ប្រពៃណីទំនៀមទម្លាប់និងអរិយធម៌ដ៏រុងរឿងរបស់យើងនោះជាមោទនភាពជាតិពិតហើយដែលយើងអាចចូលរួមចំណែកឲ្យមានអំណះអំណាងពិតប្រាកដក្នុងនាមយើងជាខ្មែរដែលជាពុទ្ធសាសន៍មួយដែលមានរយៈកាលដ៏យូរលង់ណាស់មកហើយហើយរហូតដល់ពេលបច្ចុប្បន្នអ្វីត្បិតតែយើងនៅសល់ប៉ុណ្ណេះក៏ប៉ុន្តែយើងត្រូវតែរួមគ្នាកសាងនិងអភិវឌ្ឍប្រទេសជាតិយើងឲ្យបានពេញលេញឡើងវិញ